បាទបងប្អូនសម្រាប់ការធ្វើដលងមីបងប្អូនត្រូវដឹងថាដលងមីយើងមុននឹងធ្វើចាប់ផ្ដើមធ្វើគឺយើងត្រូវមើលទៅលើរោងការគ្រប់គ្រងណាបងប្អូនការគ្រប់គ្រងកាលណាមួយទៀតពាក់ព័ន្ធជាមួយនឹងការដោតពូជអញ្ចឹងដូចដលងនេះគាត់ធ្វើស្តង់ដារណាស្តង់ដាររបស់គាត់ទាំងប្រព័ន្ធរោងដែលគាត់រៀបចំគឺទំហំគឺគេហៅថាស្តង់ដារទំហំកន្លះម៉ែត្រទៅ6ទឹកនេះរោងនេះណាបាទ6ទឹកហើយកម្ពស់គាត់លើកគប់ហ្នឹងកន្លះម៉ែត្រហើយជាត្រឹមជង្គង់ដែរអញ្ចឹងណាបាទហើយការដាំគឺគាត់អត់ដាំញឹកទេបាទកន្លះម៉ែត្រមួយ6 OK ព្រោះហេតុអីបានគេត្រូវដាំអញ្ចឹងគឺទី1ទៅតាមក្បួនបច្ចេកទេសការដែលរីកលូតលាស់នៃប្រព័ន្ធឫសមើមមកគឺវាមានគម្លាតគម្លាតនៃមើមណាអញ្ចឹងគម្លាតនៃមើមវាធ្វើឲ្យមើមរបស់យើងនឹងរីកធំធាត់ទាំងការស៊ីអាហារទាំងការបរិចខ្លួនហ្នឹងគឺវាបានល្អហើយវាវែងបើសិនជាវែងវាអត់គង់លើគ្នាបងប្អូនឃើញនេះនៅខាងស្រុកឆែបនៅខាងដងផ្លិតបងប្អូនឃើញរោងកាត់គប់អានេះដោយសារវាហូរច្រោះហូរច្រោះនឹងទឹកភ្លៀងណាបាទគឺវាគប់ហើយគេដោតពូជគឺអញ្ចឹងអញ្ចឹងបងប្អូនដែលធ្វើយើងដោតដលងញឹកមិនមែនថាយើងប្រើពូជច្រើនដោតឲ្យញឹកទៅវាបានផលច្រើនទេអានឹងទីមួយយើងខាតទាំងពូជយើងខាតទាំងគេហៅថាទិន្នផលបងខាតទាំងទិន្នផលយើងអញ្ចឹងយើងធ្វើបងប្អូនដែលធ្វើដលងមីយើងព្យាយាមយល់ពីបច្ចេកទេសក្នុងការគ្រប់គ្រងឲ្យបានត្រឹមត្រូវធ្វើទៅនេះជាក់ស្ដែងដូចខាងឆែបនេះខាងបងស្រីនៅខាងឆែបនេះគេគាត់ធ្វើស្តង់ដាហើយមើមកាយមកចាំខ្ញុំដាក់រូបមើមឲ្យមើលគឺកាយមកវាមានកម្រិតនៃការលូតលាស់របស់វាបានល្អណាស់បងប្អូន។